កម្ពុជារំផឹងមានការតពភ្ជាប់ជើងហោះហើរជាមួយអារ៉ាប់រួមឥណ្ឌានិងឡាវឃើញថា ಮಂತ್ರಿ ចលខ្ពស់នៃរដ្ឋលេខាធិការដ្ឋានអាកាសចូលស៊ីវិលបានគូបញ្ជាក់ប្រាប់ខេមបូឌាមីថាបាទគ្មានការប្រើប្រាស់ទេកម្ពុជានឹងមានការតពភ្ជាប់ជើងហោះហើរត្រង់ជាមួយប្រទេសឥណ្ឌាអេមីរ៉ាត់អារ៉ាប់រួមនិងប្រទេសឡាវនៅក្នុងអំឡុងឆមាសទី1ឆ្នាំនេះកម្ពុជារំផឹងថាតាមរយៈការតពភ្ជាប់ជើងហោះហើរត្រង់ទាំងនេះ វាមិនត្រឹមតែជួយធ្វើឲ្យប្រសាទឡើងនៅវិស័យអាកាសចរណ៍ប៉ុណ្ណោះទេថែមទាំងជួយលើកកម្ពស់វិស័យទេសចរណ៍ក្នុងការធ្វើពាណិជ្ជកម្មរវាងកម្ពុជាជាមួយបណ្ដាប្រទេសទាំងនោះផងដែរ។តាមការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់អាកាសចរណ៍ស៊ីវិលក៏ត្រឹមដំណើរខែកុម្ភៈឆ្នាំនេះចំនួនជើងហោះហើរនៅតាមអាកាសយានដ្ឋានអន្តរជាតិទាំង៣របស់កម្ពុជាមានកំណើនទីទួលបើធៀបនឹងរយៈពេលដូចគ្នាកាលឆ្នាំមុន។ តរទៅនេះក្រុមការងារ Kemonomis លំអិតរឿងនេះដោយតទៅអាដាមស៊ីមចាន់សរិយបុដ្ឋាអនុរដ្ឋលេខាធិការនិងជាអ្នកពារដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវររំពឹងថាវិស័យអាកាសចរកម្ពុជានឹងមានភាពរីចចម្រើនបន្ថែមទៀតនៅក្នុងឆ្នាំ2024នេះក្រៅកម្ពុជាមានផែនការតបភ្ជាប់ជើងហោះហើរឡើងវិញនិងជើងហោះហើរថ្មីជាមួយប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ី ក្នុងនោះកម្ពុជារំពឹងអាចតបភ្ជាប់ជើងខោះហៅឡើងវិញជាមួយប្រទេសឡាវនៅពាក់កណ្ដាលខែមីនាឆ្នាំនេះនិងភ្ជាប់ជើងខោះហៅឡើងវិញជាមួយប្រទេសអេមីរ៉ាតអារ៉ាប់រួមនិងភ្ជាប់ជើងខោះហៅត្រង់ថ្មីជាមួយប្រទេសឥណ្ឌានៅត្រឹមដំណាច់ខែមីតិ1ឆ្នាំនេះប្រសិនបើកម្ពុជាមានការតបភ្ជាប់ជើងខោះហៅជាមួយប្រទេសទាំងនេះមិននោះវាមិនត្រឹមតែជួយធ្វើឲ្យប្រសាឡាវនៅវិស័យដឹកជញ្ជូននិងអាកាសចរប៉ុណ្ណោះទេថែមទាំងអាចជួយជំរុញកំណើនភៀវទិញយោននិងការធ្វើពាណិជ្ជកម្មជាមួយប្រទេសទាំងនោះ កាន់តែល្អភាសាថៃមួយកំណត់ទៀតផងដែរមកតាមការលើកឡើងរបស់អាដាមស៊ីនចាន់សៃវថាគិតត្រឹមដំណាច់ខែគຸមភៈឆ្នាំ2024នេះចំនួនជើងហោះហើរនៅតាមអាកាសយានដ្ឋានអន្តរជាតិទាំង3របស់កម្ពុជារមមានអាកាសយានដ្ឋានអន្តរជាតិភ្នំពេញអាកាសយានដ្ឋានអន្តរជាតិស៊ីមរាបអង្គរនិងអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុមានការកើនឡើងតិចតួចបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023ការហោះហើររបស់អាកាសយានដ្ឋានអន្តរជាតិទាំង3ឈិមឈុំមានចំនួន165ជើងក្នុងមួយថ្ងៃតែ តទល់នឹងដំណាច់ខែគຸមភៈឆ្នាំ2024នេះបានការឡើងដល់ចំនួន168ជើងក្នុងមួយថ្ងៃដូច្នេះមានការកើនឡើងជាមធ្យម3ជើងក្នុងមួយថ្ងៃ យ៉ាងណាមិញចំនួនជើងហោះហើរនៅប្រលានយន្តហោះអន្តរជាតិសៀមរាបបង្គោលបានធ្លាក់ចុះបន្តិចដោយនៅពេលកណ្ដាលខែកុម្ភៈឆ្នាំ2024មានការហោះហើរក្នុងមួយថ្ងៃជាមធ្យមចំនួន46ជើងប៉ុន្តែដល់ចុងខែកុម្ភៈបានធ្លាក់ចុះមកនៅត្រឹម44ជើងជាមធ្យមក្នុងមួយថ្ងៃកណ្ដាលចំនួនជើងហោះហើររបស់ប្រលានយន្តហោះអន្តរជាតិភ្នំពេញនិងប្រលានយន្តហោះខេត្តព្រះសីហនុមានការកើនឡើងបន្តិច ចំនួនជើងហោះហើរក៏ដូចជាអ្នកដំណើរដែលចូលមកកម្ពុជាជាច្រើនមកពីតំបន់អាស៊ានក្នុងនោះថៃឈរលំដាប់ទី1វៀតណាមឈរលំដាប់ទី2សិង្ហបុរីឈរលំដាប់ទី3ហើយបន្ទាប់មកគឺម៉ាឡេស៊ីនិងប្រទេសឡាវ